បងនីនចិត្តតិចសិនទៅបងនីនអូនចេញទៅឆាប់ចេញទៅហើយពួកពីរអ្នកម៉ែកូនឯងក៏ដូចគ្នាកុំសង្ឃឹមថារួចខ្លួនឲ្យសោះខ្ញុំនឹងចាប់អូក្បាលពួកឯងដែលធ្វើបាបកូនស្រីខ្ញុំប៉ះខ្ញុំបានតែកុំប៉ះកូនខ្ញុំពួកឯងត្រៀមខ្លួនទៅហើយចេញទៅចេញទៅទៅនីនចេញទៅកាលពីមុនណាបំផ្លាញជីវិតខ្ញុំធ្វើឲ្យខ្ញុំដេកគុកម្ដងនេះខ្ញុំបំផ្លាញវិញកុំខឹងខ្ញុំអីអ្នកណាសាងអីគឺបានផលនោះហើយសំមុខហើយតោះកូនយើងទៅសាងអនាគតគ្រួសារយើងវិញតោះបងសិតបងនីនបងនីនហើយបងសិតមិនក៏មិនកែសដានយ៉ាងនេះហើយម៉ូណាទុកឲ្យមីងជាអ្នកមើលថែបងនីនចុះម៉ូណាទៅសម្រាប់ចុះណាអត់ទេមីងខ្ញុំសុំនៅមើលថែម៉ាក់ម៉ាក់ឆាប់ដឹងខ្លួនឡើងម៉ាក់ឆាប់ដឹងខ្លួនឡើងម៉ាក់ម៉ូណាកុំពិបាកចិត្តពេកអីណាធ្វើចិត្តឲ្យតិចមិនយូរទេរឿងអាក្រក់ទាំងនេះប្រកាសជាកន្លងផុតហើយមីងជឿថាជីវិតបងនីនមិនរងទុក្ខវេទនាបែបនេះទៀតទេបើលែងលះបងសិតហើយនោះខ្ញុំអាណិតម៉ាក់ណាស់មីងមិនគួរណាជួបរឿងនេះទេមីងក៏អាណិតដូចគ្នាមុននេះគឺមីងសឹងតែហក់ទៅផ្ទះពីអ្នកម៉ែកូននោះបាត់ទៅហើយឲ្យបាក់កតែម្ដងមិនដឹងថាជាសត្វស្អីមកចាប់ជាតិទេបានជាពឹសពលយ៉ាងនេះអូនីនយ៉ាងម៉េចហើយនឹងហើយត្រូវធ្ងន់ណាស់បងផ្លូវចិត្តកំពុងតែដុនដាបខ្លាំងព្រឹកមិញនាងឡាលីននោះនាំចាស់ស្មានមកប្រកាសលងថាជាកូនបងសិតពិតប្រកបហើយថែមទាំងមានកូនក្នុងពោះម្នាក់ទៀតហើយថែមទាំងរើវ៉ាលីចង់មកនៅទីនេះជាមួយបងនីនទៀតផងពុទ្ធោវាខ្លាំងដល់ថ្នាក់នេះផងអីសាហាវខ្លាំងណាស់ទាំងម៉ែទាំងកូនអោនីនអើយនីននេះជួបរឿងផ្ទួនតែម្ដងហើយចុះកូនម៉ូណាបានធូរចិត្តទេកូនមិនអីទេណាម៉ូណាកុំរំលឹករឿងនេះទៀតអីអូនកុំគិតច្រើនពេកបងបារម្ភពីសុខភាពអូនណាស់អូនធ្វើចិត្តឲ្យស្ងប់គ្រប់យ៉ាងច្បាស់ជាល្អជាងនេះចាបងរឿងនេះកាន់តែធ្ងន់ធ្ងរហើយពីអ្នកម៉ែកូននេះបង្ករឿងមិនចេះចប់មិនចេះហើយសោះព្រឹកមិញនេះបងនីនបានសុំបងសិតលែងលះគ្នាហើយគាត់មិនអាចទ្រាំបានទេទោះបីជាចិត្តព្រះយ៉ាងណាក៏ទ្រាំមិនបានដែរហើយនីនអើយមនុស្សល្អដូចជាអូនមិនសមណាជួបរឿងអាក្រក់អញ្ចឹងសោះហើយបងកំពុងតែឲ្យគេប្រមូលផុសតាងហើយដើម្បីចាប់នាងចាស់ស្មីននិងនាងឡាលីននោះឲ្យទទួលទោសធ្វើបាបក្មួយម៉ូណាពួកនោះជាប់គុកម្ដងហើយចេញមកវិញសាហាវជាងមុនទៀតនេះបងសិតលួចជួយពួកវារហូតមកបងសិតអើយបងសិតមិនគួរណាជាមនុស្សនាំភ្លើងបំផ្លាញគ្រួសារខ្លួនឯងសោះចុងក្រោយអ្នកវេទនាចិត្តគឺបងនីននេះហើយហេតុអីក៏ឡាលីនមិនស្ដាប់សម្ដីបងឡាលីនធ្វើអញ្ចឹងបានអីមកវិញបងប្រាប់ហើយថាចាំបងរកដំណោះស្រាយចាំរកដំណោះស្រាយអីចាំដល់ពេលណាទៅពេលកូនកើតមែនទេនេះអូនមិនអាចទ្រាំមើលបងដេកសុខសប្បាយជាមួយប្រពន្ធដើមហើយអូនមើលថែកូនតែម្នាក់ឯងបានទេយ៉ាងណារឿងនេះនេះនឹងបានដឹងហើយបងសិតព្រមលែងលះហើយមកនៅជាមួយអូននិងកូនមកគឺវាចាប់ហើយតែបងនៅស្រឡាញ់នីនហើយចុះអូននិងកូនបងមិនស្រឡាញ់ទេអីបើបងមិនស្រឡាញ់ទេចាំអូនទម្លាក់កូននេះចោលក៏បានឡាលីនអូននិយាយស្អីអូនណាដឹងទេថានីនជាប្រពន្ធស្របច្បាប់របស់បងណានីនគេតស៊ូជាមួយបងមកយូរហើយនេះបងក្បត់នីនពីរដងហើយបងក៏អាណិតនីនដែរនាងល្អណាស់នាងប្រកាសជាឈឺចាប់ហើយបើវាល្អណាស់មិនក៏មកដេកជាមួយអូនធ្វើអីឡាលីនថៃខ្ញុំនៅនឹងហើយមើលទៅបងសិតស្ដាយវាមែនទេបានបើស្ដាយវាខ្ញុំមិនបង្ខំបងទេខ្ញុំយកកូននេះចេញក៏បានហើយបងសិតទៅនៅជាមួយប្រពន្ធដើមបងចោះអត់ទេឡាលីនកុំយកកូនចេញអីកូនមិនដឹងរឿងអីទេម្យ៉ាងពេលនេះនីនខឹងខ្លាំងណាស់មើលទៅប្រហែលជាបងនឹងនីនត្រូវលែងលះគ្នាមែនហើយ លែងលះក៏លែងវាចោលទៅអូននិងកូននៅចាំទទួលបងតាឡាលីនបងភ្លេចសួររឿងម៉ូណាសម្ដីនីននិយាយគឺជាការពិតមែនទេចាស្មីនទៅធ្វើបាបម៉ូណាមែនទេមែនហើយប៉ាជាការចោទប្រកាន់ប៉ុណ្ណោះប៉ាកុំបោះបង់ម៉ាក់កូនហើយនឹងប្អូនអីប៉ាលែងលះប្រពន្ធប៉ាចោលទៅយ៉ាងណាក៏មិនអាចដូចដើមដែរហើយម៉ាក់បងនរៈខ្ញុំសូមអរគុណបងនិងម៉ាក់ខ្លាំងណាស់ដែលបារម្ភពីខ្ញុំនិងម៉ាក់នីនហើយក៏សូមទោសដែលខ្ញុំមិនអាចថែរក្សាខ្លួនឲ្យបានល្អបងនរៈខ្ញុំគិតថាសូមផ្ដាច់ពាក្យពីបងវិញបានទេខ្ញុំសូមមិនរៀបការទេម៉ូណាកុំនិយាយអញ្ចឹងអត់ទេម៉ូណាកូនកុំនិយាយអញ្ចឹងអីម៉ាក់មិនព្រមច្ដាច់ខាតម៉ូណាអូនកុំគិតអញ្ចឹងអីបងស្រឡាញ់ម៉ូណាណាស់ទោះជាអូនជួបរឿងអីក៏បងមិនបោះបង់អូនចោលឡើយចំពោះរឿងដែលបានកើតឡើងលើម៉ូណាគ្មាននរណាបានដឹងទេរីឯគេនោះបងបានយកគេចូលគុកហើយដូច្នេះម៉ូណាកុំបារម្ភកុំខ្លាចកុំគិតច្រើនអូនត្រូវចាំថាបងស្រឡាញ់ម៉ូណានិងព្រមទទួលយកគ្រប់យ៉ាងពីអូនណាមែនហើយម៉ូណាកូនម៉ាក់មិនបានស្អប់ខឹងនឹងកូនទេតែម៉ាក់កាន់តែអាណិតនិងស្រឡាញ់កូនខ្លាំងឡើងហើយមួយវិញទៀតវាជាមេរៀនសម្រាប់កូនកុំទុកចិត្តអ្នកណាម្នាក់ងាយពិសេសមនុស្សដូចជាចាស្មីនវាសាហាវខ្លាំងណាស់ហើយរឿងនេះម៉ាក់សូមមិនចប់ត្រឹមនេះទេម៉ាក់នឹងយកអ្នកធ្វើអាក្រក់មកលើកូនដាក់គុកឲ្យបានមនុស្សអាក្រក់អញ្ចឹងសំតែដេកគុកអស់មួយជីវិតប៉ុន្តែពេលនេះម៉ាក់រងចាំផ្លូវចិត្តមីងនីននិងម៉ូណាបានធូរស្បើយសិនចាំយើងវាយបកទៅចាស្មីននិងមីងឡាលីនវិញទេកូនចាត់ការពួកវាវិញទាន់ក្តៅណាកូនម៉ាក់មនុស្សកាន់តែភ្លេចខ្លួនកាន់តែស្រួលចាត់ការទុកឲ្យពួកគេសប្បាយគិតថាយើងមិនធ្វើឲ្យគេសិនទេបែបនេះក៏បានកាប់ដើមឈើត្រូវដកទាំងរឹសកុំឲ្យវាលូតលាស់បានទៀតបាទម៉ាក់កូនពិតជាអរគុណម៉ាក់និងបងនរៈខ្លាំងណាស់អើយមិនអីទេកូនកុំពិបាកចិត្តពេកអីណាចាម៉ាក់ហើយបងនីនកុំពិបាកចិត្តពេកអីបងរឿងណាមិនល្អបោះចោលទៅបោះចោលឲ្យអស់ទៅបងកុំខ្វល់ពីប្តីចរិតអញ្ចឹងទៀតបងពិបាកក្នុងខ្លួនណាស់ភីមបងស្ទើរឆ្កួតមិននឹកស្មានថាបងសិតធ្វើបែបនេះសោះម្ដងនេះបងឈឺចាប់ដល់ជាតិក្រោយបងគ្មានថ្ងៃអភ័យទោសឲ្យទេបងនឹងដាច់ខ្យល់ស្លាប់បើនៅបន្តស្រឡាញ់មនុស្សប្រុសអាត្មានិយមបែបនេះទៀតខ្ញុំមិនហាមឃាត់បងទេបងសម្រេចចិត្តបែបណាបងធ្វើបែបនោះចុះប៉ុន្តែរឿងជីវិតគូបើអាចអត់ទោសឲ្យបានក៏ធ្វើទៅបងដល់ដំណាក់កាលនេះបងអត់អាចលើកលែងទោសឲ្យបងសិតបានទេបងឈឺចាប់ឆ្អែតហើយចុងក្រោយបងសិតមិនបានអាណិតបងទេអ្នកឈឺចាប់ខ្លាំងគឺបងបើបងសម្រេចចិត្តច្បាស់ហើយបងក៏ធ្វើវាចុះនីនបងសិតមកធ្វើអីនីនឆាប់ដេញគេចេញទៅបងមិនចង់ឃើញមុខគេទៀតទេឃើញហើយបងចេះតែឈឺចាប់នីនបងចង់មកនិយាយជាមួយនីនឲ្យច្បាស់បងចង់សុំពេលនីនមួយរយៈសិនពេលអូនបាត់ខឹងចាំយើងនិយាយគ្នាម្ដងទៀតណាបងសន្យាថាបងនឹងតាមនីនទាំងអស់បងសុំពេលតែមួយខែសិនទេដើម្បីលុបលាងកំហុសរបស់បងចំពោះនីនមិនបាច់ទេខ្ញុំមិនត្រូវការទេខ្ញុំឆ្អែតហើយប៉ុណ្ណឹងខ្ញុំឈឺចាប់ពេកហើយឬមួយបងសិតចង់ឃើញខ្ញុំសម្លាប់ខ្លួនទើបបងដឹងថាបងធ្វើបាបខ្ញុំដល់ថ្នាក់នេះហ៎នីនបងសុំវអូនចុះណាឬក៏បងនៅឆ្ងាយពីនីនមួយខែសិនពេលណាអូនចិត្តតិចគិតច្បាស់បងនឹងស្របតាមអូនទាំងអស់ខ្ញុំលុកមាត់បន្តិចចុះបងសិតណាទង្វើបងគឺថោកទាបណាស់បងនីនវេទនាចិត្តព្រោះស្រឡាញ់មនុស្សដូចជាបងនេះហើយភីមនិយាយត្រូវខ្ញុំវេទនាចិត្ត ព្រោះស្រឡាញ់មនុស្សខុសបងសិតបងក្បត់ខ្ញុំទៅជ្រើសរើសយកនាងឡាលីននិងចាស់ស្មានហើយមិនដាច់ឡើយមិនព្រមដោះលែងខ្ញុំទៅចងខ្ញុំទុកធ្វើអីដោះលែងខ្ញុំឲ្យមានសេរីភាពផងខ្ញុំមិនចង់មានប្តីខ្ញុំផងប្តីគេផងទេខ្ញុំខ្ពើមរអើមនីនបងស្រឡាញ់នីនខ្លាំងណាស់នេះអូនឲ្យបងលេងលះបងធ្វើមិនបានទេណាស្រឡាញ់ខ្លាំងហ៎បើស្រឡាញ់ខ្ញុំខ្លាំងមិនក៏ទៅធ្វើឲ្យស្រីផ្សេងផើមគេផើមកូនពីរនាក់ហើយបងក្បត់ខ្ញុំពីរដងហើយបងមិនអសូរទ្រូខ្ញុំទេបងជាប្តីខ្ញុំប៉ុន្តែបងដើរដេកជាមួយគេរហូតដល់មានកូននេះឬក្តីស្រឡាញ់ដែលបងឲ្យខ្ញុំបងគ្មានចេតនាទេបងថោកទាបណាស់ដើរធ្វើឲ្យស្រីផ្សេងមានកូនទាំងដែលបងមានប្រពន្ធហើយបើបងចង់បានកូនបងលែងលះឲ្យដាច់ស្រេចជាមួយខ្ញុំសិនទៅរួចចាំបងមកបំពាក់បំពូនគ្នាបងចង់នៅណាក៏នៅទៅនីនចិត្តតិចសិនទៅបានអត់ឲ្យខ្ញុំចិត្តតិចដល់ពេលណាទៀតបងមានកូនជាមួយគេពីរដងហើយណាខ្ញុំធ្វើចិត្តព្រះមិនបានទេខ្ញុំនេះវាឈឺចាប់ណាបងសិតបងទៅវិញសិនទៅកុំទាន់មកអីបងនាងក៏ឈឺចាប់រឿងមកណាហើយត្រូវមកឈឺចាប់រឿងបងសិតនិងប្រពន្ធចុងនោះទៀតនីនបងសូមវល់ចុះណាបងព្រមតាមអូនទាំងអស់តែបងសូមពេលមួយខែទៀតបានមុននឹងខ្ញុំប្តឹងលែងបងប្រពន្ធចុងនិងកូនបងត្រៀមដេកគុកទៅព្រោះខ្ញុំនឹងប្តឹងពួកវាឲ្យវារលាយពីខ្លួនតែម្ដងនីនកុំធ្វើអញ្ចឹងអីចេញទៅចាំទុកក្នុងខួរក្បាលផងថាម្ដងនេះខ្ញុំមិនអាណិតអ្នកណាទៀតទេអ្នកណាសាងអីត្រៀមទទួលកម្មនឹងទៅចុះត្រៀមខ្លួនទៅអ្នកអាចបំផ្លាញជីវិតខ្ញុំបំផ្លាញជីវិតកូនខ្ញុំខ្ញុំមិនព្រមដល់ងាយៗទេចេញទៅចេញទៅភីមត្រៀមឯកសារបងនឹងប្តឹងពួកគេឲ្យចូលដេកគុកទាំងអស់ពិសេសរឿងម៉ូណាប្រមូលបានផុសតាងក៏ចាត់ការពួកវាកុំឲ្យវារស់បានសុខលើកំណោទុកយើងឲ្យសោះផុសតាងរឿងរបស់ម៉ូណានរៈកំពុងតែប្រមូលឲ្យបងម្យ៉ាងនរៈចង់ឲ្យរឿងនេះស្ងប់ស្ងាត់បន្តិចទើបចាត់ការនាងឡាលីននិងចាស់ស្មីនរងចាំឲ្យពួកវាភ្លេចខ្លួនហើយចាប់យកតែម្ដងឲ្យពួកវាទទួលទោសតាមផ្លូវច្បាប់ចុះរីឯផ្លូវកម្មពួកវាក៏កិច្ចមិនផុតដែរនឹងហើយបងនីនថែរក្សាសុខភាពផ្លូវចិត្តនិងផ្លូវកាយឲ្យបានល្អផងណាកុំឲ្យម៉ូណាគេបារម្ភចុះម៉ូណាយ៉ាងម៉េចហើយសំងំនៅក្នុងបន្ទប់ឯណោះឥឡូវនាងបានធូរហើយបងព្រោះមាននរៈនិងបំភួងចាំលើកទឹកចិត្តមិនដឹងថាពេលណាទុកចង្រៃមួយនេះចេញឲ្យអស់បាត់ទេហើយរឿងចង្រៃក៏ព្រោះតែមានវត្តមានពីណាម្ដាយកូននោះពិភពលោកនេះចាំបាច់មានពីអ្នកម៉ែកូននោះមកធ្វើអីនាំតែរឿងក្តៅក្រហាយឲ្យគេភីមបងគិតច្បាស់ហើយម្ដងនេះបងមិនព្រមឲ្យអ្នកណាមកបំផ្លាញកូនមុនណានិងជីវិតបងទៀតទេបងនឹងធ្វើរឿងដែលគួរធ្វើគឺផ្ដល់មេរៀនដល់ពួកគេកុំឲ្យចេះតែដើរធ្វើបាបអ្នកទន់ខ្សោយជាងខ្លួនចាត់ការទៅបងខ្ញុំគាំទ្រផ្ទះវាបោចសក់វាខ្ញុំជួយបានទេទុកឲ្យផ្លូវច្បាប់ជាអ្នកចាត់ការចុះអូនចាស់បងដល់ម៉ោងញ៉ាំថ្នាំហើយណាតោះនាំបងទៅបន្ទប់វិញ។